តោះឥឡូវយើងដើរទៅជួបជាមួយនឹងអ្នករត់ទាំងអស់គ្នាបងគាត់ដើរមកដល់ហើយដើរមុខទៀតណាបងមុខទៀតណាយើងដើរទៅជួបគ្នាទៅជួបបងអ្នករត់ទាំងអស់គ្នាអាយុយត្រង់ទៅបងនេះបងប្អូននេះរត់ជាប់ហើយចោលវាបងបងជាប់ហើយជាប់ទៅជាប់ចោលណែនេះវាអត់ទាន់ប៉ះខ្យល់ទេទៅជប់ប៉ះឡើង Obviously ទៅទឹកខ្យល់វាបងវាមិនដូចខ្យល់វាជើងនោះប៉ះអានោះយើងចងទៅឆ្ងាយតិចចឹងផ្ទះគេឡូវលោកកងឯងកាន់តិចហើយបងប្អូនយើងឃើញតែយើងរត់ខ្លាំងអត់ដឹងខែណាខែណាចោលមកទៅខាងណាក៏រត់ដែរឲ្យមានចោលមកម៉ានដែរឲ្យមានចោលទៅចោលអំបដាអណ្ដាតជាប់វិញឮឮលុយចោលតិចតិចចឹងរត់តែឮឮដែរអរិយវាតនប៉ះប៉ះលឺតែຕ້ອງដាក់ឯងដាក់ដាប់ដៅលន់ព្រោះតែឯងហ្នឹងនឹងចង់ពត់ខ្យល់អីអីមិនទីអត់ស្លាងទៅទៅហ្នឹងណាខ្សែខ្លាយទៅមកខ្មោចបបូនអត់ជឿតែយើងអស់អត់ជាប់ទេមកទៀតខ្សែហ្នឹងអត់ជាប់ទេប្រឡេងទៅបាត់ឡូវនេះនេះបងប្អូនទីឡើងងើហ្មងអើបងវិញបិទតោសិនមកថតដាក់តាមណែលមួយមើលណាប្រឡេងទៅបាត់ឡូវនេះនេះខ្សែខ្លាយបងប្អូនអត់ជឿទេប្រឡេងរយឡើងនេះខ្សែខ្លាយគាត់ណខ្យល់វាពីលិចចឹងវាអត់ទៅល្អអរឡើងអស់ហើយណាអូខេបងប្អូនបាយបាយជួបគ្នាវីដេអូក្រោយមើលណាតែមើលដើរទៅមុខពីលឺអត់ដើរលឺនេះមកដើរឲ្យចងនោះហ្នឹងមកលឺបងប្អូនលឺហ្នឹងណាលឺបើតាវាឡើងដល់ខែអង្គមកដល់ដល់ខែអង្គមើលឃើញអូនខ្លាញ់នោះនោះបងប្អូននេះខ្លាញ់គេនេះគេណាត់ណាយ៉ាឃើញតើនេះទៅពេលឡើងខ្ពស់ទៅវាមើលឃើញផ្លាត់ចំលើលឺជាមួយនឹងប្រចាំឥឡូវនោះបងក៏លើកទៅចងហើយនោះដល់ចងហើយអត់ផុតផ្ទះគេមកខ្ចោវាពីលៃចឹងយើងអត់ទៀងទេខ្លាចលាក់លើផ្ទះគេនៅស្រុកនេះអត់បានទេតែធ្លាក់លើផ្ទះគេយើងបកឲ្យគេនេះបងប្អូនខ្លាចមើលឃើញណាមែនអត់ណាណែដាក់ជូនបងប្អូនញាតិសន្តានអូប៉ះខ្លោប៉ះលឺនេះឡោដល់ដល់ឋានដល់បាត់ហើយនេះបងប្អូនលឺ
ខេបងប្អូនបាយបាយជួបគ្នាវីដេអូក្រោយអរគុណសម្រាប់ការគាំទ្រ